video បែបនេះជាមួយនឹងសលេងបែបនេះអត់កុំភ្លេចចុច save វីដេអូហ្នឹងទុកមើលពេលក្រោយទៀតដំបូងឡើយគឺខ្ញុំបង្រៀនបងពីរបៀបដាក់ក្បាលរបស់យើងឲ្យវាធំជាងមុនបបាអីបងគ្រាន់តែចុចលើវីដេអូហើយបងរកមើលពាក្យថា effect ដាក់វីដេអូ effect ហ្នឹងបងប្រកាសជាឃើញហើយកន្លែងហ្នឹងគឺ free ហ្មងសម្រាប់បងណាដែលគាត់អត់មាន CapCut Pro ក៏អាចប្រើបានដែរហើយយើងអាចសេរីទូចធំអីតាមហ្នឹងបានបងឆ្លាញ់ទូចដាក់ទូចទៅតែប៉ុណ្្នឹងវីដេអូរបស់បងដឹងតែផ្លាយយ៉ាងបងតែគាត់ចង់ចេះកន្លែងនេះហើយដាក់សំឡេង sound effect ចឹងបបាអីបងដាក់កន្លែង effect ដូចគ្នាវីដេអូ effect ហ្នឹងហើយបងរកមើលកន្លែងហ្នឹងទៅមកយើងដាក់ sound effect ដើម្បីឲ្យស៊ីគ្នាជាមួយនឹងអាផ្ទុះ boom មកអញ្ចឹងបងរកមើលពាក្យថា boom មក boom sound សរសេរតាមខ្ញុំហ្នឹងមកហើយបងស្ដាប់មើលទៅថាបងស្រឡាញ់មួយណាសំឡេងមួយណាបងយកមួយហ្នឹងមកចុចសញ្ញាបុកហ្នឹងមកគឺបានហើយមកដល់កន្លែង transition ហ្នឹងអាហ្នឹងគឺបងត្រូវតែដាក់វីដេអូ2អញ្ចឹងបើសិនជាយើងអត់មានវីដេអូទេកាត់វីដេអូហ្នឹងជា2ដើម្បីដាក់ transition តពីដាក់ transition ហើយកុំភ្លេចដាក់ sound effect ផងលេងហ្នឹងគឺសំខាន់មកវាចូលគ្នាកុំសូវវាភ្លាវពេកខ្ញុំជឿថាវីដេអូដែលខ្ញុំបានធ្វើហ្នឹងបងអាចនឹងយល់ខ្លះដែរហើយសិនជាត្រង់ណាអត់យល់អីគឺអាច comment សួរខ្ញុំបានណាបងថាលឿនពេកគឺខ្ញុំធ្វើឲ្យយឺតប៉ុណ្្នឹងហើយបងមួយក៏មិនមែនអ្នកបង្រៀនអាជីពដែរ